បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រជាកសិករហើយសូមជម្រាបសួរបងបងដែលស្រឡាញ់ចូលចិត្តលើផ្នែកកសិកម្មហើយជាពិសេសគឺស្រឡាញ់លើផ្នែកការចិញ្ចឹមសត្វក្នុងទឹកបាទហើយនេះគឺជាការចិញ្ចឹមបង្កងលក្ខណៈគ្រួសារដែលយើងអាចចិញ្ចឹមនៅក្នុងចានកឋិនតូចល្មមបាទសម្រាប់គ្រួសារហើយឬក៏យើងអាចចិញ្ចឹមក្នុងលូបាទជាលក្ខណៈគ្រួសារឬក៏យើងអាចចិញ្ចឹមនៅក្នុងតង់បាទជាលក្ខណៈគ្រួសារហើយនេះគឺជាបច្ចេកទេសសាមញ្ញសាមញ្ញងាយៗទេដែលបងអាចធ្វើបានហើយអាចចិញ្ចឹមបានជាលក្ខណៈគ្រួសារហើយសម្រាប់បកងកូនពូជហ្នឹងគឺត្រៀមចេញទៅខាងខេត្តស្ទឹងត្រែងបាទបងមន្ទីរកសិកម្មខេត្តស្ទឹងត្រែងគាត់កំងយកទៅចិញ្ចឹមបាទហើយអរគុណណាស់ហើយសាច់ថ្ងៃសុកហ្នឹងគឺរៀបចំជូនគាត់ហើយបាទអានេះបកងមេបាពូជក៏យើងអាចចិញ្ចឹមបានបកងសាច់ក៏យើងអាចចិញ្ចឹមបានយើងប្រើលក្ខណៈសាមញ្ញសាមញ្ញបាទនៅក្នុងគ្រួសារបាទជាលក្ខណៈគ្រួសារបាទហើយយើងអាចចិញ្ចឹមបាទយើងមើលនៅក្នុងហ្នឹងគឺយើងដាក់ទឹកចឹងមកហើយយើងមានឧបករណ៍គេហៅថាអុកស៊ីហ្សែនមួយបាទហើយយើងអាចចិញ្ចឹមបានបកងសាច់ក៏ចិញ្ចឹមបានទុកហូបលក្ខណៈគ្រួសារក៏បានណាបាទនេះបងឃើញណាបាទជីគឺជាការច្នៃប្រឌិតថ្មីថ្មីជារួមទៅក្នុងមួយថ្ងៃមួយថ្ងៃគឺខ្ញុំរៀបចំពិសោធន៍ណាធ្វើម៉េចដើម្បីឲ្យងាយធ្វើម៉េចឲ្យច្នៃអស់តិចហើយធ្វើម៉េចដើម្បីឲ្យងាយស្រួលនៅក្នុងការដូរទឹកបាទអញ្ចឹងគឺបាទខ្ញុំព្យាយាមពិសោធន៍ទាំងអាងស៊ីម៉ង់ទាំងអាងប្រតង់ទាំងលូហើយទាំងចានកធុនបាទហើយមួយណាស្រួលជាងមួយណាចំណេញជាងគឺបាទខ្ញុំនឹងធ្វើការចែកចំណែកជូនទៅដល់សមាជិកសហព័ន្ធវារីវប្បកម្មដើម្បីទុកជាបទពិសោធន៍ក៏ដូចជាទុកជាមេរៀនថ្មីដែលខ្ញុំបានស្រាវជ្រាវដោយខ្លួនឯងតាមរយៈចំណេះដឹងដែលខ្ញុំមានបាទបាទនេះគឺយើងត្រូវមានប្រព័ន្ធអុកស៊ីហ្សែននៅក្នុងនេះដែរបាទហើយនេះយើងឃើញហើយលក្ខណៈសាមញ្ញសាមញ្ញងាយងាយដែលយើងគិតថាបងបងខ្លះគាត់ចំណាយច្រើននៅក្នុងការធ្វើអាងអីចឹងយើងមានតែចានកធុនមួយយើងមានតែអុកស៊ីហ្សែនមួយយើងដាក់ចិញ្ចឹមសាមញ្ញទៅទៅគឺរួចហើយបងណាបាទយើងដាក់លូចឹងក៏បានណាបាទហើយយើងដាក់តង់ចឹងក៏បានអាស្រ័យលើការច្នៃប្រឌិតថែមនេះអានេះគឺសម្រាប់មេបាពូជបាទមេបាពូជយើងដាក់តាមចឹងមកមេបាពូជហើយកូនវាមកច្រើនយើងដាក់នៅក្នុងហ្នឹងមកបាទហើយសម្រាប់អាសូឡានេះចេញទៅរាល់ថ្ងៃហើយស្អែកនេះចេញទៅ30រៀលប្រហែលជា40គីឡូសម្រាប់អាសូឡាបាទហើយសម្រាប់កូនវាយើងអាចបន្តវាថែមនៅក្នុងហ្នឹងក៏បានគាត់ខ្ញុំចែកចម្លែកឲ្យបងប្អូនយើងស្វែងយល់ទាំងអស់គ្នាណាពីព្រោះខ្ញុំជាអ្នកប្រឹក្សាយោបល់មួយគឺខ្ញុំតតតែស្វែងយល់ពិសោធន៍ឲ្យបានច្រើនមុខបាទតាមដែលអាចធ្វើទៅបានដើម្បីចែកចំណេះឲ្យបន្តទៅដល់បងប្អូនប្រជាកសិករយើងនៅក្នុងប្រទេសនិងក្រៅប្រទេសនេះសម្រាប់កូនបង្កងណាបាទនេះគឺដូចគ្នាសម្រាប់ប្រភេទកូនបង្កងបាទ
យើងចំលក្ខណៈសម្ាញ់សម្ាញ់ងាយងាយហើយយើងសំខាន់បំផុតគឺបងប្អូនត្រូវតែធានាថាពេលហាស់នៅក្នុងទឹកហ្នឹងគឺបានត្រឹមត្រូវហើយតកតងទៅនឹងសារធាតុរ៉ែនៅក្នុងទឹកហ្នឹងបានត្រឹមត្រូវអញ្ចឹងពេលដែលយើងដាក់កូនបកងទៅអត់ទៅជាបញ្ហាហ្មងទេវាមិនមែនថាអត់បាត់បង់ទេបងបាត់បង់ណាប៉ុន្តែអត្រានៃការបាត់បង់តិចបាទបាទយើងមើលសម្ាញ់សម្ាញ់ទេនៅក្នុងហ្នឹងបាទហើយសម្រាប់បងប្រុសបងស្រីខ្លះគាត់អាចធ្វើបានហើយបាទបងប្រុសបងស្រីខ្លះគាត់អាចរៀនសូត្របានហើយបាទអត់ឲ្យតនេដីទេបងបាទខ្ញុំឆ្នៃទាំងអស់ហើយទីទៀតខ្ញុំបំពាក់ផ្នែកខាងលើនេះមក2ជាន់ទៀតបាទនៅខាងលើនេះបាទ2ជាន់ទៀតបាទអត់ឲ្យតនេដីទេផ្ទៃដីតូចប៉ុន្តែយើងចាំបានច្រើនបាទយើងចាំបានច្រើនបាទអ្វីអ្វីវាចេញពីការឆ្នៃប្រឌិតវាចេញពីការពិសោធន៍ការពិសោធន៍ដោយខ្លួនឯងធ្វើឲ្យយើងទទួលបានចំណេះដឹងពិតប្រាកដបាទជាជាងដែលយើងអានសភៅយើងបានចំណេះដឹងរួមប៉ុន្តែដល់ពេលយើងអត់ធ្វើយើងអត់ទទួលបានលទ្ធផលទេបងណាបាទទោះបីជាសភៅនឹងសរសេរល្អប៉ុណ្ណាក៏ដោយហើយយើងអត់បានធ្វើក៏អត់សូវទទួលបានជោគជ័យដែររៀងគ្រាន់តែបានចំណេះដឹងណាប៉ុន្តែការធ្វើហ្នឹងគឺយើងអត់មានបាទអញ្ចឹងនេះគឺដូចខ្ញុំបញ្ជាក់នេះគឺជាកូនបកងដែលយើងអាចចិញ្ចឹមជាលក្ខណៈអញ្ចឹងក៏បានណាក្នុងមួយចានកថានេះយើងអាចដាក់បានរហូតទៅដល់50ទៅ100ហើយបងបងខ្លះគាត់នៅភ្នំពេញគាត់សួរខ្ញុំថាគាត់អាចចិញ្ចឹមនៅលើផ្ទះថ្មបានអត់បាទអត់ជាបញ្ហាទេបងណាបាទចិញ្ចឹមនៅលើផ្ទះថ្មបានអត់ជាបញ្ហាទេបាទយើងចិញ្ចឹមប៉ុនទុកហូបបាទយើងអាចចិញ្ចឹមជាលក្ខណៈសាមញ្ញសាមញ្ញទុកហូបបានបាទយើងអាចចិញ្ចឹមទុកហូបបានបាទអញ្ចឹងគឺងាយងាយស្រួលទេប៉ុន្តែវាទាមទារឲ្យបងបងមានចំណេះដឹងមូលដ្ឋានគ្រឹះបន្តិចដែរនៅក្នុងការចិញ្ចឹមបកងនេះបកងអូស្ត្រាលីនេះបាទមិនឃើញទេនៅក្នុងហ្នឹងហើយខ្ញុំឆ្នៃអត់មានឲ្យសល់ដីទេអានេះត្រង់មន់ហើយខ្ញុំតឡើងពីអាគារទៀតហើយមកអាគារនោះចលែនក្រហមហើយស្អែកហ្នឹងគឺចេញទៅចលែនក្រហមចេញទៅ3កានបាទមួយកានទៅខាងកញ្ចេះមក2កានទៀតទៅសៀមរាបសម្រាប់ចលែនក្រហមបាទអាសូឡា3គីឡូផ្ញើបានដល់មានជ័យណាបាទអត់អីបងបាទផ្ញើបានហើយអាសូឡាចេញទៅស្អែកទៅសៀមរាបចូលចង់30គីឡូបាទហើយមិញហ្នឹងមានទេមកថែម3គីឡូទៀតអញ្ចឹងវាចូល30គីឡូជាងណាផ្ញើបានបាទហើយយើងមានបរិញ្ញាប្រីសម្រាប់អាសូឡាដាំឲ្យកើតរាល់ថ្ងៃដួសរាល់ថ្ងៃកើតរាល់ថ្ងៃអត់ខ្វះទេហើយជួយឲ្យមន់ស៊ីគឺធំធាត់លឿនមែនតើបាទហើយឈ្នះជំងឺច្រើនមែនតើបាទវាទៀមទីឲ្យបងយល់ដឹងដែរនៅក្នុងការបាទមិញបងខលកំងមកកក់អាសូឡាបន្តទៀតណាបាទអាសូឡាគឺមានមកណាបាទដូចខ្ញុំបញ្ជាក់អញ្ចឹងអាសូឡាខ្ញុំដាំចូលចង់20អាងហើយហើយខ្ញុំដួសរាល់ថ្ងៃមួយថ្ងៃ20គីឡូ30គីឡូ40គីឡូហើយមិញបងនៅខាងបទីមានជ័យគាត់កំងម្សិលមួយថ្ងៃទៅខាងភ្នំព្រឹកបាទទៅខាងភ្នំព្រឹក5គីឡូដែរហើយម្សិលមួយថ្ងៃមួយទៀតទៅខាងប៉ោយប៉ែតហើយនឹងទៅខាងឡែមបាទផ្ញើបានគ្រប់ខេត្តក្រុងបងបាទបាទអរគុណបងណាបាទហ្នឹងហើយអរគុណផ្ញើដល់បងអត់បញ្ហាទេចាំតិចខ្ញុំឆាតចូលបងចប់ការឡាយហ្នឹងបាទហើយនៅខាងនោះក៏ខ្ញុំឆ្នៃឲ្យនេះអត់អស់ដែរហើយចានកធុនគឺបាទរកចានកធុនថែមហើយហើយដោយសារនៅមកកណាត់នេះគឺយើងដាក់មកកណាត់នេះមុនបាទជាប់ភ្លើងបាទនៅខាងនេះក៏យើងដាក់ថែមដែរបងឃើញយើងឆ្នៃធ្វើម៉េចអស់លទ្ធភាពបាទឆ្នៃយំឲ្យអស់លទ្ធភាពនៅក្នុងហ្នឹងបាទអានេះក៏យើងឆ្នៃដែរអានេះយើងដាក់ដៃពីលើអាកណ្ដាលយើងនេះមកតង់ទៀតហើយកែបចិត្តដានបកាត់ហើយកែបធំធំហើយ
បាទចិត្តបានបកកាត់ហើយឲ្យត្រៀមចានកធននេះដើម្បីបកកាត់ហើយហើយទៅថែមចានកធនបន្តទៀតបាទនេះគឺត្រីបាទនេះក៏ត្រីដែរបកកាត់ត្រីបាទបាទនេះគឺយើងត្រៀមដាក់នៅក្នុងនឹងបន្តទៀតបាទសម្រាប់បកកាត់ពូជក្តីបាទសម្រាប់ភ្ញាស់កូនអីគឺយើងដាក់បន្តណាបាទ1គីឡូប្រហែលបងបាទអាសូឡាបងសួរអាសូឡាមែនបងបាទអាសូឡា1គីឡូ20000ហ្មងបាទយើងដាំដោយប្រើទឹកសូលីយ៉ុងគឺអត់ខ្វះទេយើងអាចទទួលផលបានរហូតបាទមើលនេះលើវាដាំដុំអូនថែមទឹកតិចតែថែមពេលថ្ងៃដាក់ទឹកថែមទៀតចិត្តអស់ថ្មហើយបងបាទមិញបងបងយើងគាត់ខលមកបុកនៅគឺកសិដ្ឋាននៅមណ្ឌលគិរីស្រុកកៅសីមាបងដាក់អាចកស្លឹកធំថែមនៅលើនឹងទីតិចថែមបាទយើងតនេអបសុកពីការងារអាចមានចានកធន2 3ដាក់ចិញ្ចឹមបកងអញ្ចឹងណាបងបាទយើងច្នៃខ្លួនឯងបង្កើតបរិយាកាសខ្លួនឯងអត់មាននរណាបង្កើតបរិយាកាសឲ្យខ្លួនឯងទេគឺយើងត្រូវបង្កើតដោយខ្លួនឯងបាទនៅស្រុកកៅសីមាខេត្តមណ្ឌលគិរីបងណាបាទធ្វើដំណើរពីភ្នំពេញមកចំណាយពេលជុំវិញ5ម៉ោងបាទមកដល់កៅសីមានេះបាទបើបងមកពីបណ្ដាខេត្តផ្សេងៗគឺយើងមានឡានដឹកមកដល់ផ្ទះតែម្ដងបាទតែយើងចាំអញ្ចឹងយើងស្រួលចាប់លក់បងបាទយើងស្រួលចាប់លក់ចាប់អតិថិជនណាយើងស្រួលចាប់លក់ដែរបាទហើយជាការឆ្នៃប្រឌិតថែមទេបងណាបាទហើយពេលខ្លះបងបងឃើញគេប្រហោះអញ្ចឹងហើយបងធ្វើតាមអញ្ចឹងហើយមានបញ្ហាបងណាបាទងាប់កន្លែងហ្នឹងគេជាចន្លោះប្រហោងដូចគ្នាដែលទាមទារឲ្យបងត្រូវដឹងកលឺសំខាន់សំខាន់នៅក្នុងការធ្វើវាដែរបាទដូចអ្នកចិញ្ចឹមមាន់អញ្ចឹងបងបងឃើញគេចិញ្ចឹមបានដល់ពេលបងចិញ្ចឹមទៅជួបបញ្ហាអាហ្នឹងគឺតាក់ទងទៅនឹងចំណេះដឹងបាទវាទាមទារចំណេះដឹងបទពិសោធន៍ហើយនឹងការច្នៃប្រឌិតខ្លួនឯងថែមបាទក្នុងនេះធំណាស់ក្នុងនេះគឺចូលជាង2000កូនណាស់នៅក្នុងនេះបាទធំណាស់ហើយក្នុងនេះបាទអុកស៊ីហ្សែនគឺត្រូវប្រើនៅក្នុងនេះប្រព័ន្ធអុកស៊ីហ្សែនហើយសម្រាប់អុកស៊ីហ្សែនបងអាចកម្ងបាននៅក្នុងនេះបាទមានតូចមានធំបាទបាទណាមកអាចារ្យកធនយើងបោកកៅអៅទៅបងបងខ្លះក៏សួរថាអាចារ្យកធនមិនចាន់ធនយើងបោកកៅអៅហ្នឹងបងបាទឃើញហើយបងបងនៅក្នុងហ្នឹងណាបាទយើងចិញ្ចឹមលក្ខណៈសាមញ្ញដែលយើងអាចមើលទៅអាចចិញ្ចឹមបានតាមគ្រួសារនៅក្នុងលក្ខណៈគ្រួសារយើងចង់បាត់ភាពអបសុក stress អីហ្នឹងក៏យើងអាចមានប្រភេទសត្វអស់ហ្នឹងក៏ជួយដែរណាបាទហើយបងបងខ្លះគាត់ចិញ្ចឹមត្រីក្រំគាត់ចិញ្ចឹមត្រីផ្សេងផ្សេងហ្នឹងតាមការស្រឡាញ់ឯងគឺការចូលចិត្តបាទបាទយើងធ្វើលក្ខណៈបកកើតអាងសពនិមិត្តឲ្យវាយូរយូរទៅវាស៊ាំនៅក្នុងការរស់នៅហ្នឹងគឺលែងជាបញ្ហាហើយបាទប៉ុន្តែសំខាន់បំផុតគឺបងត្រូវមានអុកស៊ីហ្សែនបងណាបាទត្រូវមានអុកស៊ីហ្សែនបាទវាទាមទារឲ្យមានអុកស៊ីហ្សែន
ហើយចិត្តអស់ខ្មោចបងខ្ញុំសូមធ្វើការ live ខ្លីៗប៉ុណ្ណឹងសម្រាប់ការចិញ្ចឹមបង្កងក្នុងចានកធុនហើយក៏ដូចជាការចិញ្ចឹមនៅក្នុងលូណាបងឃើញនៅក្នុងហ្នឹងគឺពេញអស់ហើយបាទអត់មានឲ្យតនេដីទេគឺយើងបានប្រើប្រាស់នៅការពិសោធន៍ក៏ដូចជាការច្នៃប្រឌិតទៅតាមជារួមទៅទៅតាមការច្នៃប្រឌិតបាទដែលយើងគិតហើយយើងត្រូវតែធ្វើហើយយើងធ្វើធ្វើម៉េចឲ្យវាចំណេញហើយយើងធ្វើយ៉ាងម៉េចឲ្យវាដំណើរការបានហើយសូម្បីតែនៅក្នុងអាងលើអាងនោះបងឃើញលើអាងនោះទីទៀតខ្ញុំដាក់ចានកធុន2ជាន់បាទធ្វើ2ជាន់ទៀតនៅក្នុងហ្នឹងបាទយើងអាចចិញ្ចឹមបានច្រើនទៀតនៅក្នុងអាងហ្នឹងពីក្រោមមានអន្ទង់មានអាសូឡាមានត្រីខាងលើហ្នឹងយើងអាចបកាត់កង្កែបយើងអាចបកាត់កង្កែបហើយយើងអាចបកាត់បកងបានយ៉ាងងាយហើយទៅលើផ្ទៃដីតូចទៅយើងចាំបានច្រើនហើយយើងត្រៀមសាងសង់កន្លែងខ្ញាស់កូនត្រី2អាងបាទកន្លែងខ្ញាស់កូនត្រីធំ2អាងបាទដែលមានការគ្រប់គ្រងពីដៃគូថែមបាទបាទនេះបងឃើញហ្នឹងកូនវាប៉ុណ្ណេះបាទឃើញហ៎បាទហើយបងឃើញខ្មៅនេះគឺចំណៃវាទេយើងនៅទូចឹងយើងប្រើចំណៃរបស់វាយើងត្រូវមានចំណៃបងណាបាទបើសិនជាយើងអត់មានចំណៃខ្លួនឯងវាអាចនឹងបញ្ហាគឺវាស៊ីគ្នាវាបាទវាស៊ីគ្នាវាបងណាបាទអញ្ចឹងនេះគឺជាលក្ខណៈសាមញ្ញងាយហើយយើងអាចចិញ្ចឹមបាននៅផ្ទះនៅលើដបោផ្ទះនៅតាមផ្ទះថ្មធំៗអីឬក៏ចន្លោះដែលយើងយ៉ាបអីហ្នឹងយើងអាចដាក់ចិញ្ចឹមបានណាត្រូវធ្វើម៉េចទៅពលឺថ្ងៃខ្លះឲ្យពលឺថ្ងៃជះមកបងណាបាទតែនេះខ្ញុំបញ្ជាក់តិចណាបងបាទខែវស្សាគឺយើងត្រូវទួលបណិតវាមែនតើណាបាទខែវស្សាពីព្រោះវាភ្លៀងធ្លាក់យើងខ្លាចតែភ្លៀងធ្លាក់ឯងបើភ្លៀងធ្លាក់យើងមានបច្ច័យវិទូកទេសមួយទៀតគឺត្រូវតែក្របដើម្បីកុំឲ្យត្រូវទឹកភ្លៀងព្រោះទឹកភ្លៀងវាបញ្ហាជាតិអាស៊ីតខ្ពស់បាទនៅក្នុងហ្នឹងសិតដាក់បកាត់ត្រីឲ្យបងបកាត់ត្រីដែរបាទអញ្ចឹងយើងពេលថ្ងៃយើងដាក់អញ្ចឹងហ្នឹងគឺការពារក្តៅព្រោះយើងដាក់ទឹករាក់ទេព្រោះកាលណាយើងដាក់ទឹកពេញពេកបកងហ្នឹងវាអាចឡើងបានអញ្ចឹងយើងដាក់ទឹកច្រើននៅលើកលែងតែចានធុនយើងធំបាទចានធុនយើងធំអាហ្នឹងយើងអាចលើកយើងអាចដាក់ទឹកច្រើនបានបើណាបើចានធុនយើងតិចទេគឺយើងកំណាក់ទឹកច្រើនពេកបាទយើងដាក់ទឹកតាមល្មមទៅបានណានេះយើងវែកចោទៅឃើញវានៅក្នុងក្រមហ្នឹងទេបើចានធុនប៉ុណ្ណេះយើងអាចដាក់បាន10ទៅ15ណាបាទពី10ទៅ15ណាបាទបាទនេះបងសៀមរាបគាត់កំងតង់យកទៅបាទគាត់កំងរហូតដល់ជិត50ម៉ែត្រអាតង់ធាវនេះគាត់យកទៅដាំអាសូឡាដែរហើយគាត់ចិញ្ចឹមត្រីគាត់រៀបចំអាងហើយហើយទីទៀតខ្ញុំបង្ហោះរូបអាងគាត់នៅខាងសៀមរាបហ្នឹងបាទតែគាត់ទើបតារៀនទេប៉ុន្តែគាត់បានធ្វើហើយសូម្បីតែចលែនហ្នឹងក៏គាត់កំងយកពីការដែរយកទៅពីការបាទចលែនហើយអាសូឡាគាត់កំងយកទៅដាំច្រើនមែនតើហើយគាត់យកទៅចែកបងនៅខាងកាចេះមិញហ្នឹងបាទគាត់ដាំគាត់យកទៅដាំទៅគាត់ប្រើទឹកសូលីយ៉ុងឥឡូវអ្នកភូមិក្បែរហ្នឹងគាត់ទិញពីគាត់បាទគាត់ទិញពីគាត់អ្នកនៅជិតហ្នឹងអត់ចាំបាច់ចំណាយលុយផ្ញើអីផ្សេងទេគឺគាត់បាទគឺគាត់ទិញអ្នកដែលយកពីខ្ញុំទៅហ្នឹងជិតហ្នឹងគឺគាត់អាចតាក់ទងគ្នាគាត់ងាយជាងខ្ញុំណាស់ប៉ុន្តែបើបងអត់ទាន់មានពូជអាចតាក់ទងមកខ្ញុំណាស់ព្រោះខ្ញុំអាចផ្ញើបាន25ខែក្រុងនៅកលុកកលៀតណាក៏ផ្ញើបានដែរបាទផ្ញើបានទាំងអស់បាទឲ្យតែតតមកនេះបន្ថយទឹកអានេះបន្តិចមកមិនដឹងមកវាចាញ់តិចតិចហ្នឹង
តោះបងមើលកូនបកកងនេះទៀតហើយចិត្តអស់ថ្មហើយបងសង្ស័យឡាយឡាច់ដាច់ហ៎ហើយបញ្ញាប់រៀបចំមួយវ៉ាន់ផ្ញើឲ្យគេផងដែរថ្ងៃនេះបាទនេះបងឃើញហ៎បាទយើងចាំលក្ខណៈសាមញ្ញសាមញ្ញអញ្ចឹងគឺវាបង្កើតគេហៅថាបង្កើតសេចក្តីសុខក្នុងក្រុមគ្រួសារយើងហើយសំខាន់បំផុតយើងដែលអ្នកស្រឡាញ់ហ្នឹងក៏យើងសប្បាយចិត្តនឹងអ្វីដែលយើងខំប្រឹងនឹងដែរបាទហើយអស់ថ្មហើយបងហើយខ្ញុំសូមធ្វើការឡាយប៉ុណ្ណឹងហើយចាំជួបគ្នានៅវគ្គបន្តទៀតបងណាបាទហើយឥឡូវនេះកំពុងតែសាងសង់ទ្រុងមាន់ពីរកន្លែងទៀតដោយសារផាជាអស់ថ្មហើយមើលបន្តតែម្ដងទៅបាទបាទនោះក៏យើងកំពុងតែដំឡើងថែមទៀតហើយដែលអាចទុកមេមាន់បានរហូតដល់500មេមួយគីហ្នឹងហើយមួយគីទៀតគឺដាក់មាន់សាច់បានរហូតដល់5000កូនបាទដែលយើងបានត្រៀមបរិយទៀតហើយបងបងខ្លះគាត់មករៀនគាត់ថាមកទៅគាត់ឃើញតិចខ្ញុំថាលុយខ្ញុំតិចខ្ញុំធ្វើតិចមកតែធ្វើផ្ទះធ្វើដីទិញដីអស់ច្រើនណាស់អញ្ចឹងយើងធ្វើតាមលទ្ធភាពយើងហ៎បងបាទយើងធ្វើដោយយើងមានចំណេះចិត្តយើងធ្វើដោយយើងទុកចិត្តហើយយើងធ្វើដោយមានផែនការច្បាស់លាស់អញ្ចឹងយើងផែនការរបស់យើងយើងបរិយនៅឆ្នាំណាយើងធ្វើប៉ុណ្ណាឆ្នាំណាយើងធ្វើប៉ុណ្ណាណាបាទតាមក្តីសម័យតាមការចង់បានហើយនឹងតាមចំណូលចិត្តបាទបាទមកនេះឃើញហើយយើងចាំលក្ខណៈធម្មតាធម្មតាយ៉ាងមកឆ្ងាយបន្តថែមខ្លួនឯងហ្នឹងណាបាទមិញបងនៅខាងតកែវដែរបាទគាត់បានចោះឈ្មោះរៀនផ្នែកវិរិយបកម្មដែរហើយទទួលបានការពិគ្រោះយោបល់រាប់ឆ្នាំបាទហើយខ្ញុំសូមបញ្ជាក់ថាខ្ញុំមិនមានបទពិសោធន៍អីច្បាស់ 100% ទេប៉ុន្តែដូចខ្ញុំបញ្ជាក់អញ្ចឹងគឺខ្ញុំព្យាយាមធ្វើការពិសោធន៍សំបីតែមន់អញ្ចឹងដែរហើយខ្ញុំពិសោធន៍ហ្នឹងគឺខ្ញុំពិសោធន៍ឈរលើការគោលការណ៍ធម្មជាតិហ្នឹងច្រើនជាងគេបាទបងបងដែលគាត់រៀនជាមួយខ្ញុំគឺដឹងហ่ะសូម្បីតែប្រភេទថ្នាំចាក់សូម្បីតែវ៉ាក់សាំងផ្សារហ្នឹងក៏ខ្ញុំអត់ប្រើដែរសម្រាប់កសិដ្ឋានខ្ញុំសូម្បីតែប្រភេទថ្នាំចាក់ក៏ខ្ញុំអត់ប្រើដែរគឺខ្ញុំប្រើថ្នាំធម្មជាតិបាទហើយបើនិយាយពីសន្ទុះនៅក្នុងការវិវត្តបងមើលទៅគ្រប់ផ្នែកទាំងអស់ដែលគេចិញ្ចឹមមាន់ដូចគ្នាហើយយើងមិនថាគេអន់ជាងយើងឬក៏យើងខ្លាំងជាងគេទេប៉ុន្តែបងប្អូនអ្នកទស្សនាគឺបងប្អូនដឹងហើយហើយបងប្អូនខ្លះដែលគាត់រៀនហើយក៏នៅតែជួបបញ្ហាដែរមូលហេតុជួនកាលគាត់រកថ្នាំបែបធម្មជាតិនឹងអត់បានឬក៏បាទគាត់ប្រើថ្នាំទៅអត់ចំពេលអត់ទាន់សភាពការគាត់ឈឺបានគាត់ទៅរកថ្នាំអញ្ចឹងគឺអត់កើតទេបងណាបាទយើងត្រូវត្រៀមទុកជាមុនបាទដើម្បីឲ្យការចិញ្ចឹមរបស់យើងប្រសើរគេហៅថាការពារប្រសើរជាងព្យាបាលនេះពេលថ្ងៃអញ្ចឹងយើងថែមទឹកបន្តិចតិចទៅដល់ពេលយប់យើងដកទឹកចេញវិញយើងដកទឹកចេញវិញបាទដើម្បីកុំឲ្យព្រោះយើងពេលថ្ងៃវាអត់សូវហ៊ានឡើងទេដោយសារវាក្តៅអញ្ចឹងវាក្តៅវាជ្រោកក្នុងអង្គមដល់ពេលយប់វាត្រជាក់វាឡើងអញ្ចឹងយើងដងយើងដួសទឹកចេញថែមតែបន្តិចទេអញ្ចឹងអត់អីទេអត់ជាបញ្ហាទេបាទហើយយើងមើលសុខភាពរបស់វាគឺប្រសើរបាទនេះបងនៅក្នុងនោះនេះគឺសិតតែចិញ្ចឹមអស់ហើយបងអត់មានកន្លែងណាថាអត់ដាក់ទេគឺចិញ្ចឹមអស់ហើយបាទដាក់ទាំងអស់នៅក្នុងហ្នឹងហើយអាសាលានេះទៅដួសទៅព្រឹកមិញបាទជិត10គីឡូបាទហើយមកអ្នកខ្លះគាត់មកទិញដល់ផ្ទះតែម្ដងបាទបន្តហ្នឹងហើយស្អែកចេញទៅពោសាត់ផងសៀមរាប3-4កែបាទចេញទៅវិទីមានជ័យបន្តទៀតណាបាទប្រភេទអាសាលានេះដួសថ្ងៃហ្នឹងល្ងាចពេញដួសថ្ងៃហ្នឹងល្ងាចពេញបាទអញ្ចឹងគឺបច្ចេកវិទ្យានៅក្នុងការពិសោធន៍វាទៀមទីឲ្យបងពិសោធន៍ខ្លួនឯងថែមហើយដើម្បីធ្វើម៉េចធានាថាបលែអាសាលានេះគឺសម្រាប់ជាចំណីមន់ដល់ពូកែស័ក្តិសិទ្ធហើយចំណីបាទអរគុណខ្ញុំសូមបញ្ចប់ការឡាយដំណឹងហើយបើសិនជានៅឡាយទៀតគឺអស់ថ្មហើយដាច់ហើយអានោះចាំកលែនយើងត្រូវដាក់ទឹកថែមដើម្បីបង្កើនភាពបជាវាបាទអរគុណបងបងសុខភាពល្អទាំងអស់គ្នាបាទអរគុណសូមបញ្ចប់ប៉ុណ្្នឹងហើយបងណារងចាំបន្តទៀតនៅក្នុងការឆ្នៃប្រឌិតបន្ថែមទៀតអរគុណ